បាទសួស្តីបងប្អូនទាំងអស់គ្នាបងប្អូនទី9ចឹងថ្ងៃនេះខ្ញុំនឹងយកលំហាត់មួយទៀតគឺលំហាត់លេខ6ចឹងតាមពីវីដេអូមុនគឺយើងដល់លំហាត់លេខ5អញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកលំហាត់លេខ6មកអស្ចារ្យលំហាត់បន្តទៀតណាបាទអញ្ចឹងតោះយើងកាត់បីកាន់ទៅទាំងអស់គ្នាហើយមករៀនអស្ចារ្យលំហាត់នឹងទាំងអស់គ្នាណាតោះដឹងអញ្ចឹងគឺលំហាត់លេខ6នេះគឺឲ្យយើងរកសមីការបន្តដែលកែង D ដល់ y + 5 ស្មើ0ហើយកាត់តាម e មាន coordinate 0និង0ណាបាទអ្នកទាំងគ្នាអានប្រធានយល់អត់អញ្ចឹងលំហាត់នេះក៏មិនខុសគ្នាពីលំហាត់លេខ5ដែរណាបាទអញ្ចឹងគន្លឹះនៅក្នុងស្រាប់អស្ចារ្យលំហាត់នេះគឺទី1យើងត្រូវរកមេគុណ5ទិសនៅបន្ទាត់ទី2ហើយបន្ទាប់មកគឺស្រាយត្រង់ចំណុចថាបន្ទាត់ទី2នេះកែងគ្នាណាបន្ទាត់ទី2នេះកែងគ្នាគឺលុបត្រាយ៉ាងម៉េចដែរគឺ a គុណនឹង a ព្រមគឺស្មើនឹង1ណាបាទតោះឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងយើងតតាងណារបៀបប្រូគឺយើងត្រូវតាងឲ្យក្បាលដែរណាបាទតោះឥឡូវយើងការតាងទាំងអស់គ្នាអញ្ចឹងទី1គឺឲ្យយើងតាង B គឺអ្នកនរនេះអាចតាង x តាង y ក៏បានដែរតាង z តាង t អីក៏បានដែរដែលមាន coordinate x y ហ្នឹងថាយើងអត់ដឹងថាមាន coordinate ប្រមាណទេចំនួនហ្នឹងណាគឺយើងតាងអញ្ចឹងមកណាបាទដែលស្ថិតនៅលើបន្ទាត់កាត់តាប e អញ្ចឹងមកថាគឺជាចំណុចមួយដែលយើងតាងនេះឲ្យស្ថិតនៅលើបន្ទាត់មួយនេះបន្ទាត់ដែលយើងចង់រកនេះគឺវាកាត់តាមចំណុច e ហ្នឹងណាគឺបន្ទាត់តាង b នេះគឺ x y នេះគឺស្ថិតនៅលើបន្ទាត់ដែលកាត់តាម e ណាអញ្ចឹងមានន័យថាបន្ទាត់របស់យើងគឺកាត់តាមពីចំណុចបន្ទាត់ដែលយើងចង់រកនោះគឺកាត់តាមពីចំណុចហើយដោយសារតែយើងមិនកាត់តាមមកចំណុចទេណាបាទអញ្ចឹងយើងតាមមួយទៀតមកឲ្យកាត់តាមពីចំណុចណាបាទអញ្ចឹងបន្ទាត់របស់យើងគឺកាត់តាមពីចំណុចហើយអញ្ចឹងគឺរបៀបធ្វើគឺយើងត្រូវតាមបែបនេះណាបាទអញ្ចឹងយើងអាចរកមេគុណប្រាប់ទិសនៃបន្ទាត់របស់យើងឃើញហើយណាអញ្ចឹងគេបានមេគុណប្រាប់ទិសនៃបន្ទាត់នេះគឺយើងដាក់ឈ្មោះវាតែម្ដងដោយសារតែបន្ទាត់របស់យើងដែលយើងរកនេះគឺអត់ដឹងថាឈ្មោះអីទេប៉ុន្តែយើងតាមចំណុច B ហើយវាមានចំណុចមួយទៀតដែលស្ថិតនៅលើបន្ទាត់ហ្នឹងគឺយើងដាក់ឈ្មោះវាតែម្ដងគឺបន្ទាត់ឈ្មោះ E ទៅឈ្មោះ EB ណាបាទខ្ញុំទៅឈ្មោះ EB ហ្នឹងណាបាទគឺបន្ទាត់ឈ្មោះ EB ហ្នឹងអញ្ចឹងយើងប្រកាសជាអាចទីរ៉ូមីគុណប្រាប់ទៅហើយកាលណាយើងអាចរ៉ូមីគុណប្រាប់ទៅកាលណាបន្ទាត់ពីរនេះគឺបន្ទាត់នោះគឺកាត់តាមពីចំណុចអញ្ចឹងយើងអាចទីរ៉ូមីគុណប្រាប់ទៅឃើញហើយណាបងប្អូនអញ្ចឹងយើងប្រើរូបមន្តមកគឺ a ស្មើនឹង y 2 + y 1 លើ x 2 + នឹង x 1ណាបាទអញ្ចឹងមិនថាត្រង់នេះគឺជារូបមន្តរ៉ូមីគុណប្រាប់ទៅគឺមិនថា y 2របស់យើងបាទអញ្ចឹងត្រង់នេះគឺ e ចំណុចលេខ1ហើយយើងតាមចំណុចមួយទៀតគឺ b នេះគឺចំណុចលេខ2អញ្ចឹង y 2ក៏ជា b ហើយណាហើយ y 1ក៏ជា e ហ្នឹងហើយណាអញ្ចឹងយើងចូលវាតម្លៃរបស់វាយកមកជួសមកអញ្ចឹង y 2គឺ y b ហ្នឹងគឺ y ហ្នឹងឯងគឺ y បាទហើយ y e គឺស្មើ0ហើយ x 2នេះគឺ x របស់ b ហ្នឹងឯងជា x ស្មើនឹង x ហើយ x 1គឺស្មើនឹង -0 អញ្ចឹងគេជួសវាចូលបែបហ្នឹងមកយើងធ្វើការគិតនៅ y + 0ស្មើនឹង y x + 0គឺស្មើនឹង x ណាបាទអញ្ចឹងយើងអាចរកមេគុណប្រាប់ទិសនៃសមីការបន្ទាត់ដែលយើងចង់រកនោះឃើញហើយណាអ្នកនរណាណាបាទអញ្ចឹងយើងរកឃើញបន្ទាត់នោះគឺរកឃើញហើយប៉ុន្តែអ្វីដែលយើងចង់បានគឺចង់បានសមីការបន្ទាត់ដែលយើងចង់រកហ្នឹងណាអញ្ចឹងយើងទៅមើលបន្ទាត់មួយទៀតបន្ទាត់ d នេះគឺយើងមាន d នេះគឺ x + y + 5ហើយស្មើ0ហ្នឹងអ្នកនរណាអញ្ចឹងយើងទៅទីរមេគុំប្រាប់ទិសរបស់បន្ទាត់នេះមួយទៀតណាបាទតោះយើងទៅទីអ្នកនរអញ្ចឹងដោយសារតែលំហាត់របស់យើងសារតែបន្ទាត់របស់យើងនេះគឺមិនទាន់ចូលរៀងទូទៅរបស់សមីការបន្ទាត់ទេណាអញ្ចឹងយើងមិនអាចទីរមេគុំប្រាប់ទិសបានទេអញ្ចឹងយើងត្រូវទម្រាបវាសិនអញ្ចឹងខ្ញុំបោះបាទអ៊ីក្រិចនេះមកអង្គខាងនេះតម្រង់មកណាបោះដករបស់មនុស្សមកបាត់បូកមក0បូកអ៊ីក្រិចគឺស្មើនឹងអ៊ីក្រិចហើយអញ្ចឹងគឺ x + 5នេះគឺខ្ញុំមិនបានបោះតើណាទេអញ្ចឹងយើងសេបាន y ស្មើនឹង x + 5តើអ្នកនរគ្នាគឺខ្ញុំកាត់ត្រង់នេះបន្តិចណាចឹងសង្ឃឹមថាអ្នកនរគ្នានឹងទាញដូចខ្លួនឯងណានឹងឃើញចម្លើយហ្នឹងហើយណាបាទអញ្ចឹងយើងអាចទីរូមេគុំប្រាប់ទីឃើញហើយអ្នកនរគ្នាអញ្ចឹង x + 5នេះគឺយើងអាចទីរូមេគុំប្រាប់ទីឃើញហើយ y ស្មើនឹង x + 5នឹងអញ្ចឹងអ្នកនរគ្នារូមេគុំប្រាប់ទី a ព្រមឃើញប្រមាណដែរគឺឃើញពេញ1មែនអត់មេគុណខាងមុខ x គឺមេគុណ1អញ្ចឹងអាព្រមមកវាគឺស្មើនឹង1អញ្ចឹងក្រោយពីយើងរកមេគុណប្រាប់ទិស
មានបន្ទាត់ទី2នឹងឃើញហើយអញ្ចឹងកន្លឹះចុងក្រោយគឺបន្ទាត់ទី2នេះគឺថាបន្ទាត់ទី2នេះគឺកែងគ្នាណាបាទអញ្ចឹងបើកែងគ្នាគឺលុត្រាតែ a គុណនឹង a ព្រីមគឺស្មើនឹង1មែនអត់បាទអញ្ចឹងគេថាដល់បន្ទាត់ d កែងនឹងបន្ទាត់ e b លុត្រាតែ a គុណនឹង a ព្រីមស្មើនឹង1ណាអញ្ចឹងកន្លឹះគឺនៅត្រង់នោះឯងអញ្ចឹងយកមេគុណប្រាប់ទិសដែលយើងរកឃើញយកមកជួសក្នុងចំណុចត្រង់នឹងមកយើងអាចដោះស្រាយរកឃើញ e ក្រិចហើយណាគឺបន្ទាត់ដែលយើងចង់រកហើយណាតោះឥឡូវយើងជួសទាំងអស់គ្នាមកអញ្ចឹងយើងបាន a របស់យើងគឺមានគុណប្រាប់ទិសនៃបន្ទាត់ e b គឺ y លើលើ x ជួសចូលមកហើយ a prime របស់យើងគឺស្មើមិនថាគឺស្មើនឹង1អញ្ចឹងជួសវាចូលបែបហ្នឹងមកហើយស្មើនឹង11តើមកទីគឺយើងអ្វីដែលយើងចង់បានគឺយើងដោះស្រាយរក e ក្រិចហើយដោយសារបន្ទាត់របស់យើងគឺរៀងទូទៅរបស់វាគឺ e ក្រិចហើយណាគឺរឿងទីរក e ក្រិចមកណាអញ្ចឹងយើងគុណ1សំណុំ1គុណនឹង e ក្រិចមកគឺយើងបាន e ក្រិចលើ x ស្មើនឹង11ហើយតើមកទីគឺយើងចង់បានតែ e ក្រិចចេះរបស់ x មិនហ្នឹងមកវិធីចែកបោះទៅបានបានគុណណាអញ្ចឹង y ស្មើនឹង -1 គុណនឹង x អញ្ចឹងគុណវាចូលមក -1 គុណនឹង x គឺបានអីណាបងប្អូនគ្នាបានអញ្ចឹងបន្ទាត់របស់យើងគឺបន្ទាត់នេះគឺ y ស្មើនឹង -x គឺអត់មានតែប៉ុណ្ណឹងឯងមិនថាវាមិនចូលរៀង a x + b ទេណាប៉ុន្តែបន្ទាត់នេះក៏ត្រូវហើយអត់ខុសទេគឺរៀងរបស់វាគឺចូលសម័យការបន្ទាត់ដែលមានរៀង y ស្មើនឹង ax ណាគឺអត់មាន b ទេណាអញ្ចឹង y របស់យើងគឺសម័យការបន្ទាត់របស់យើងគឺរកឃើញហើយ y ស្មើនឹង -x ណាបងប្អូនគ្នាបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងទាំងណាលំហាត់នេះគឺលំហាត់សំខាន់ណាស់អ្នកនរគ្នាត្រូវតែចេះនិងត្រូវតែយល់ណាគឺជាលំហាត់ទី9ណាហើយសំខាន់ទៀតណាមេរៀននេះណាអញ្ចឹងយើងអាចដាក់ដូចនេះបានហើយអញ្ចឹងដូចនេះសម័យការបន្ទាត់ដែលត្រូវរកគឺ y ស្មើនឹង -x ណាបាទអញ្ចឹងថ្ងៃនេះក៏ខ្ញុំមានលំហាត់តាមមួយម្នាក់ដែរដើម្បីចែកជូនដើម្បីជួយជំនួយបន្ថែមទៀតក្នុងការសិក្សារៀនសូត្ររបស់បងប្អូនណាជួយសង្ឃឹមថាលំហាត់នេះនឹងជួយបងប្អូនរៀនមេរៀននេះកាន់តែយល់បន្ថែមទៀតណាបាទអញ្ចឹងជាចុងក្រោយក៏សូមអរគុណណាអ្នកនរគ្នាអ្នកនរអាចជួយ like អាចជួយ share បាទជួយ subscribe នៅ channel របស់ខ្ញុំផងដែរណាដើម្បីទទួលបានវីដេអូថ្មីថ្មីដែលខ្ញុំបានផុសនៅក្នុង channel YouTube នោះគឺហ៊ុនហ៊ុន channel ណាអ្នកនរគ្នាដើម្បី subscribe តើអ្នកនរគ្នាទទួលបានវីដេអូរបស់ខ្ញុំភ្លាមភ្លាមតែម្ដងណាចឹងថ្ងៃនេះក៏សូមអរគុណអ្នកនរគ្នាហើយសូមជម្រាបលាណាអរគុណសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ពីដើមរហូតដល់ចប់ណាបាទ